ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះនៅសណិតមកពីក្រុម SU7.9 ថ្ងៃនេះដែរខ្ញុំមកធ្វើ project midterm ដែលលោកគ្រូបានដាក់ឲ្យរីឯក្នុង project midterm នេះដែរនិយាយតាក់ទងនឹង function class ហើយនឹង object class member or class property ហើយ function និង access modifier ទី1 function Python function នៅក្នុង Python គឺជា block នៃ code ដែលយើងអាចប្រើប្រាស់វិញបានដែលបំពេញកិច្ចការជាក់លាក់អីមួយដូចជា function អាចហៅថា parameter ដើម្បីទទួលលទ្ធផលឧទាហរណ៍ដូច defgrade គឺជា function ដែលមានឈ្មោះថា grade រីឯចំណែកនៅខាងក្រោមនេះគឺជា arrival assignment យើង assign arrival មានន័យថា arrival name មានឈ្មោះថា net រីឯចំណែកនៅជួរក្រោមនេះវិញគឺយើងហៅថា return statement ដែល return hello name variable name រីឯចំណែកនៅខាងក្រោមវិញកន្លែង print នេះគឺជា function call out function call out មានន័យថា print statement នឹងចេញមកសរុបវាមកទៅគឺ function នៅខាង code នៅខាងប្រអប់នេះសរុបទៅនឹង output ចេញមក hello net ជាទិន្នន័យសម្រាប់ arrival name ហ្នឹងរីឯចំណុចបន្ទាប់class and object class គឺជាគំរូនៃទិន្នន័យអ្វីមួយដែលអាចហៅថាជា data type ឬ user defined type ដែលត្រូវបានអ្នក programmer បង្កើតផ្សេងៗគ្នាសម្រាប់ការងារតំណាងទិន្នន័យនៃអ្វីមួយនៅក្នុង program រីឯចំណែក object វិញនៅក្នុង object គឺមាន data ដែលគេហៅថា attribute និង method ដែល operate នៅលើ data ហ្នឹងហើយយើងមើលទៅខាងឧទាហរណ៍នេះមួយដែរគឺមាន class ដែលមានឈ្មោះថា bike រីឯចំណែក attribute របស់វាមាន make model year ហើយនិង odometer ហ្នឹងដែលគឺជាទិន្នន័យដែលយើងជិះបានប្រហែលគីឡូហើយ method របស់វាគឺយើងមាន method describe ដែលយើង describe self រីឯចំណែកយើង return មកវិញគឺជា self year ហ្នឹងបានន័យថាម៉ូតូហ្នឹងនៅឆ្នាំណារីឯចំណែក self make ដូចឧទាហរណ៍ថាឡានហ្នឹងម៉ូតូហ្នឹងមានឈ្មោះអីគេរីឯចំណែកself model ហ្នឹងវិញរីឯចំណែក model នេះគឺជាប្រភេទម៉ូតូ model អ្វីរីឯចំណែកបន្តបន្ទាប់យើងប្រកាស method ឲ្យវាមួយទៀតគឺ read odometer ដែល odometer ដែលយើងដែល odometer របស់វាដែលយើងតាំងឲ្យជា0ហើយនៅខាងក្រោមនេះដែរយើង create a by object ហើយយើង create my by ស្មើនឹង by រីឯចំណែក make របស់វាគឺ Honda model របស់វាវិញ ADV ហើយនឹងឆ្នាំរបស់វា2024នៅពេលដែលយើង print method នឹងចេញមកយើង output វាចេញមក myby.describe គឺវានឹង output ចេញមក2024 Honda ADV រីឯចំណែក print នៅខាងក្រោមមួយទៀត myby read odometer output វានឹងចេញ odometer 0 mile ដោយសារតែយើងតាំងនៅខាងលើនេះតាំងឲ្យវា0ដើម្បីយើង return output មួយនេះឯងរីឯចំណុចបន្ទាប់គឺ class member class property ឬក៏ class property វាគឺជា arrival ដែលនៅក្នុង class នឹងឯង class property វាគឺជា attribute data member ឬក៏ method ឧទាហរណ៍កន្លែងនេះវិញ class by គឺមាន attribute wheel ដែលយើងហៅថាកង់ហើយ
រីឯចំណែក Aston ហើយ an instant attribute មាន make និង model រីឯចំណែក class method គឺយើងឲ្យវាជា number of wheel ដែលយើងបាន set វានឹងទៅជា2ដែល return wheel រីឯចំណែក instant method មួយទៀតគឺជា describe self រីឯចំណែក return វិញយើង return make និង model គឺយើង instant method រីឯចំណែកយើងចង់ input វា print my bike .describe គឺវានឹងក៏ហៅ make និង model តែបើសិនជាយើង print bike .number of wheel វិញគឺវានឹងទៅ print method number of wheel ដែលជា parameter នៅក្នុង class method រីឯចំណុចបន្ទាប់វិញ accept modifier រីឯ accept modifier វិញគឺប្រើសម្រាប់ control class member ដែល class member នេះវិញគឺមាន4អធិស្ឋានលោកគ្រូគឺមាន3គឺមាន public និង private និង protected យើងអាចបែងចែក accept modifier ដោយរបៀបម៉េចគឺបែបនេះឯងបើសិនវាជា public វិញនៅខាងមុខរបស់វាអត់មាន underscore ទេរីឯបើសិនជាវាជា private វិញគឺវាមានលក្ខណៈ double underscore បើវាជាប្រភេទ protected គឺវាមាន underscore តែមួយទេនៅពីមុខរីឯចំណែកខាងនេះវិញយើងមាន class example រីឯ function self.public attribute ស្មើ I am public រីឯចំណែកពីរនេះវិញគឺយើងអាចហៅវាបានទេបើសិនជាយើងអាចហៅវាបាននៅក្នុងករណីមួយដែលវាអាចហៅបានលុះត្រាតែវានៅក្នុង class រីឯចំណែក protected យើងអាចហៅវាបាននៅក្នុង class គឺមួយក៏ក្នុង sub class បាទសម្រាប់ project នេះដែរគឺបានដល់ទីបញ្ចប់ហើយលោកគ្រូអរគុណលោកគ្រូជំរាបលាលោកគ្រូ